សូមស្វាគមន៍ចំពោះកម្មការមេរៀនបន្តទៀតសម្រាប់មេរៀននេះគឺយើងរៀនតទៅជាមួយនឹងការប្រើប្រាស់ទៅលើ horizontal ហើយនិង vertical constraint សូមបងប្អូនជួយចុច subscribe ក៏ដូចជាជួយរូបសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីការចែករំលែកការប្រើប្រាស់កម្មវិធី auto diffusion អូខេឥឡូវយើងចូលទៅបង្កើត sketch យើង click ទៅលើ sketch ហើយយើង click ទៅលើ plong front បន្តមកទៀតខ្ញុំបង្កើតline មួយឬក៏អង្កត់មួយដែលប្រើប្រាស់ទៅលើ line tool ខ្ញុំ click វាមួយមកហើយអូសវារបៀបនេះ click វាមួយទៀតហើយ click ទៅលើសញ្ញា tick ដើម្បីធ្វើការបញ្ចប់វាអូខេអញ្ចឹងបន្តមកទៀតខ្ញុំចុចទៅលើ escape ដើម្បីធ្វើការចេញពី line tool ហើយយើងពិនិត្យមើលនៅកន្លែងនេះគេដាក់ថា horizontal ហើយនិង vertical constraint វាគឺជា constraint មួយគឺអនុញ្ញាតឲ្យធាតមានដូចជាអង្កត់ឬក៏បន្ទាត់នឹងឲ្យវាឈរឬក៏ផ្ដេកការឈរឬក៏ផ្ដេកអាស្រ័យទៅលើទំនោររបស់វាយើងធ្វើម៉េចឲ្យមុំដែលបង្កើតនេះយើងមើលកន្លែងគល់នេះធ្វើម៉េចឲ្យមុំរបស់វានឹងនៅក្រោម40ដឺក្រេនៅពេលណាយើង apply constraint ហ្នឹងទៅគឺវានឹងផ្ដេកតែបើមុំដែលបង្កើតឡើងក្រោមចំណុចនេះបើយើងប្រៀបធៀបទៅយើងឃើញមានបន្ទាត់មួយរបៀបនេះអញ្ចឹងយើងមើលរបៀបបន្ទាត់នេះហើយនឹងបន្ទាត់ហ្នឹងបើសិនមកមុំនឹងធំជាង45ដឺក្រេនៅពេលណាយើង apply ទៅគឺវានឹងបញ្ឈរអូខេឥឡូវយើងសាកមើលយើងចាប់ដើមជួររបស់តោះនេះគឺយើង click select ទៅលើអង្កត់ហ្នឹងឬក៏បន្ទាត់ហ្នឹងមកហើយបន្ទាប់មកទៀតយើង click ទៅលើ horizontal ហើយនឹង vertical constraint យើង click វាមកយើងឃើញថាបន្ទាត់ហ្នឹងគឺត្រូវបាន apply horizontal constraint អញ្ចឹងគឺវាធ្វើឲ្យអង្កត់ឬក៏បន្ទាត់ហ្នឹងគឺប្រដេញជានិចហើយបើយើងពិនិត្យមើលទៅលើវាយើងឃើញមានសញ្ញា constraint នេះបញ្ជាក់ថាអង្កត់នឹងត្រូវបាន apply ដោយ horizontal constraint ទោះបីយើងព្យាយាមទាញវាឲ្យឈរយ៉ាងម៉េចគឺវាអត់ឈរទេនេះស្អីវាបានដាក់ constraint មួយឈ្មោះថា horizontal constraint ជា constraint មួយធ្វើឲ្យធាតដែលជាអង្កត់ឬក៏ជាបន្ទាត់នឹងគឺវាប្រដេញជានិចលុះត្រាតែយើងលុបវាចេញអញ្ចឹងយើង click លើវាបើសិនបើយើងចង់ដោះវាយើង click លើវាមកហើយយើងចុចទៅលើ delete key នៅលើ keyboard នៅពេលណាយើង delete វាមានន័យថាយើងដោះ constraint នឹងចេញអញ្ចឹងយើងអាចធ្វើការ click ទាញអូសវាបានឃើញយើងអាចបញ្ឈរវាយើងអាចសេរីវាបានអូខេឥឡូវមួយទៀតខ្ញុំចង់ឲ្យវាឈរអញ្ចឹងដើម្បីវាឈរយើងធ្វើមិនឲ្យអាមុំនេះបើយើងប្រៀបធៀបទៅមុំនេះដែលបង្កើតដោយអង្កត់បន្ទាត់នេះជាមួយនឹងកាឡាហ្នឹងធ្វើមិនឲ្យវាធំជាង45ដឺក្រេអញ្ចឹងក្នុងការដែលយើងដាក់ constraint គឺយើងមានពីររបៀបយើងអាចចូលទៅ constraint មុនក៏បានឬក៏យើង click select ទៅលើអង្កត់ឬក៏ធាតនឹងបន្ទាប់មកទៀតគឺយើងចុចទៅលើ constraint ក៏បានអូខេអញ្ចឹងលើនេះខ្ញុំចាប់ផ្ដើមធ្វើការ click ទៅលើ constraint ហើយហើយយើង click select ទៅលើអង្កត់ឬក៏បន្ទាត់នឹងយើង click លើវាមកអូខេអញ្ចឹងយើងឃើញនេះគឺបន្ទាត់នឹងត្រូវបានបញ្ឈរឬក៏អង្កត់នឹងត្រូវបានបញ្ឈរហើយយើងឃើញថា vertical constraint ត្រូវបាន apply ទៅលើអង្កត់នឹងទោះបីយើងព្យាយាមឥឡូវខ្ញុំចាប់ដើមធ្វើការចុច escape ដើម្បីធ្វើការចេញពី horizontal ហើយ vertical constraint ចេញពីវាមកហើយយើង click ទាញវាទោះបីជាយើងព្យាយាម click ទាញឲ្យវាផ្ដេកក៏វាអត់ផ្ដេកដែរដូចស្អីវាជាប់ constraint មួយគឺ vertical constraint វានឹងធ្វើឲ្យធាតដែលជាអង្កត់នឹងគឺវាបញ្ឈរជានិចបើសិនបើយើងចង់ធ្វើការឲ្យវាផ្ដេកឬក៏យើងចង់ផ្លាស់ប្ដូរទិសដៅរបស់វាមិនគឺលុះត្រាតែយើងលុបវាចេញអូខេឥឡូវខ្ញុំទាញវាចេញក្រៅសិនមកហើយខ្ញុំបង្កើតអង្កត់ផ្សេងទៀតឥឡូវខ្ញុំបង្កើតវាខ្ញុំ click ទៅលើ line tool click វាមួយរបៀបចែកអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការ apply constraint ហើយប្រើប្រាស់ទៅលើ horizontal ហើយនិង vertical constraint ខ្ញុំចង់ធ្វើការឲ្យអង្កត់នឹងឬក៏ធាតនៃ sketch នឹងคล้ายទៅជាចតុកោណកែងអញ្ចឹងកាលណាចតុកោណកែងលុត្រាតានេះបញ្ឈរឈ្មោះនេះក៏បញ្ឈរដែរអាពីនេះគឺត្រូវផ្ដេកអញ្ចឹងទោះបីយើងគូររបៀបនេះក៏ដោយគឺយើងអាចធ្វើការ apply ឬក៏យើងធ្វើឲ្យ sketch នឹងคล้ายទៅជាចតុកោណកែងបានដោយប្រើប្រាស់ទៅលើ horizontal ហើយនិង vertical constraint ដូចថានេះវាមានទំនោរបញ្ឈរស្រាច់ហើយមុំដែលបង្កើតឡើងដោយចំណុចនេះជាមួយនឹងកាឡានេះគឺវាធំជាង45ដឺក្រេអញ្ចឹងមានន័យថានៅពេលណាយើង apply ទៅគឺវាឈរតែម្ដងអូខេអញ្ចឹងយើង click លើវាមកហើយយើង click ទៅលើ
horizontal vertical constraint click លុបវាមកយើងឃើញគឺវាបញ្ឈរហើយនេះគឺជាសញ្ញា constraint ត្រូវបាន apply ទៅលើកត់ហ្នឹងអូខេនេះបើខ្ញុំ click លុបវាមកគឺវានឹងផ្ដេកយើងឃើញអត់នេះអានេះពេលដែលយើង click លុបវាគឺវានឹងបញ្ឈរកត់ហ្នឹងអានេះដោយសារវាមានទំនោរផ្ដេកស្រាប់គឺយើង click លុបវាមកគឺវានឹងផ្ដេកវាធ្វើឲ្យធាតុនៃចតុកោណកាយហ្នឹងគឺវាផ្ដេកអញ្ចឹងទោះបីយើងព្យាយាមคลิกទាញវាអូសវាយ៉ាងម៉េចគឺវានៅតែរក្សារូបរាងវាធ្វើឲ្យធាតុនៃចតុកោណកាយហ្នឹងអានេះគឺវាផ្ដេករហូតអានេះគឺវាផ្ដេករហូតអានេះគឺបញ្ឈរអានេះគឺបញ្ឈររហូតលុះត្រាតែយើងធ្វើការលុបវាទើបយើងអាចធ្វើការផ្លាស់ប្ដូរទិសដៅវាបានអូខេអញ្ចឹងសម្រាប់មេរៀននេះគឺយើងបានរៀនតទៅជាមួយនឹងការប្រើប្រាស់ទៅលើ horizontal vertical constraint គឺជា constraint មួយប្រើដើម្បីធ្វើការកំណត់ឲ្យធាតុនេះស្កេតបញ្ឈរឬក៏ផ្ដេកអញ្ចឹងសូមអរគុណសូមជម្រាបលា